ជម្រាបសួរបាទថ្ងៃនេះថ្ងៃទី9ខែ1នៃឆ្នាំ2019បាទនេះគឺថាអត់ទៅភូមិនេះគេហៅភូមិអីបាទភូមិកោកក្ដួយបាទនៅឃុំត្មើនត្មើនឬក៏ត្បូងបាទខ្ញុំថាត្បូងបាទជាងថ្នល់ខាងនោះមកវិត្មើនបាទនៅឃុំត្បូងស្រុកថ្មគោលខេត្តបាត់ដំបងបាទអត់ទៅអ្នកម្ដាយឈ្មោះអីដែរបាទសៅប៊ុនសឿនបាទមានកូនប្រមាណកូនមួយហើយកូននឹងនៅណាឡើយនោះទៅថៃបាទអីគេផ្ញើប្រកាសអីមិនដែលដឹងគេផ្ញើអត់ទេកូនរកមិនបានគ្នាអត់មាន passport ផងអីអូទៅលួចចូលធ្វើលក់ចូលលក់នោះបាទបាទបាទនៅថ្ងៃនេះបានអ្នក Ohio Cleveland បាទលោកអញ្ជើញមកផ្ដាល់បាទលោកអញ្ជើញមកចែកផ្ដាល់ឃើញទិដ្ឋភាពខ្មែរកោះហូមចែកហ្នឹងលោកបាទនិយាយរួមខ្ញុំក៏អដែរបានលោកអញ្ជើញមកប៉ន្តែទន្ទឹមនឹងអហ្នឹងក៏ខ្ញុំដែរកាត់មិនទុកចិត្តកាន់មកតាមដានសារពិភពលោកបាទតែខ្មែរកោះហូមហ្នឹងវាចែកមែនឬមិនមែនក៏បាទបើនិយាយទៅនេះកាត់មកតាមដានម្ល៉េះកាត់មើលទៅវិញកថាអីក្នុងរឿងប្រកាសដែរបាទម្ល៉េះខ្ញុំអត់មានអីនឹងឆាឡែនអត់មានអីនឹងតវ៉ាទេបាទបាទកណៅអូហាយូនៅ Cleveland កាត់ឈ្មោះណែសេថាបាទសេថាគង់បាទបងប្អូនណាបាទនឹងថតប្តីផងបាទបាទបាទថតប្តីដែរបាទបាទមកទាំងប្តីទៅប្រពន្ធបងប្អូនអត់ទុកចិត្តប្រពន្ធខ្លាចណៃចូលដៃចូលជើងខ្វាយកោហូមម្លាយមកបាទនាំទាំងក្មួយមកទៀតហ៎បាទដល់អញ្ចឹងបាទมันមានអីទេណែក្រានតែជូនដូចតែខ្មែរកោហូមជូនអញ្ចឹងមានកនោះ50គីឡូមាននំប៉័ងនោះ4-5ទៅមានអាវនោះមួយមានកសែងមួយមានសពតណែសរងនោះមួយមានអំបិលមានស្ករមាននំមកធុងមានទឹកស៊ីវនំមកយួរទឹកត្រីមកយួរខ្លាញ់មកយួរនិងមីអូខ្លាញ់តែមួយឯងអូខ្លាញ់តែមួយទេហើយមី3កេះហើយប្រាក់នោះសល់40ដុល្លារបាទណែស្មើនឹង16000សុំជរាបចាយឲ្យត្រង់ឲ្យត្រូវខ្ទង់អត់មានយកទៅទិញកតុយលេខទេបាទបាទទេណែជរាបចេះដល់មួយកុំឲ្យគេណែមកខ្ចីយកការប្រាក់អត់ទេបាទមានហើយបាទមានគេដឹងថាបានលុយស្រាប់មកគេយកនាឡិកាមួយគេថានាឡិកានោះតម្លៃ1000ដុល្លារគេយកមកប្រចាំបាទគេប្រចាំបានយើងគេដឹងថាយើងបាន40ដុល្លារគេប្រចាំ20ដុល្លារឬ40ហើយគេឲ្យការភ្លាមទេណាបាទគេយកលុយយើងនឹងឲ្យការយើងទៀតបាទដល់អញ្ចឹងយើងដែលសង្ឃឹមអាការប្រាក់គេនឹងបាទតាមពិតគេបោកបាទកុំឲ្យគេខ្ចីបាទកុំឲ្យចងការប្រាក់អីបាទហើយក៏សុំមួយទៀតបាទសុំណែកុំឲ្យយកប្រាក់ទៅធ្វើបុណ្យណែទិញអីញ៉ាំខ្លួនឯងទិញថ្នាំសកូវលេបអីអីបាទព្រោះបើថាអ្នកម្ដាយយកប្រាក់ទៅធ្វើបុណ្យគេយកវិញព្រោះគេចេះធ្វើបុណ្យដែរបានបាច់ធ្វើបន្តទេយល់ណាព្រោះគេចង់ជួយអ្នកម្ដាយឲ្យបានញ៉ាំយល់ណាបាទអានេះខ្ញុំនិយាយត្រង់កុំខឹងសម្បាអីយល់ណាបាននិយាយត្រង់បាទអរគុណបងប្អូនហើយគឺថាខ្ញុំមានតែពាក្យតដែលនិយាយតែប៉ុណ្្នឹងទេมันមានអីនឹងវែងឆ្ងាយទេបាទក្រាន់ទៅថាការនិយាយហ្នឹងវាជួយបំភ្លឺដែរជួយដាស់តឿនដែរបាទប្រុសចាស់ចាស់ទុំខ្មែរយើងច្រើនតែថាជាតិនេះវាក្រពេកម្ល៉េះបានលឹងកាកហ្នឹងមិនហ៊ានញ៉ាំខ្លួនឯងទេយកទៅធ្វើបន់ទុកជាតិក្រោយម្ល៉េះជាតិនេះសុកចិត្តរបស់អត់ងាប់ចាស់ធ្វើម៉េចទុកឲ្យជាតិក្រោយវាបានធូរធារបាទខ្លាយវាទៅមកដល់ជាតិក្រោយចេះបាទបាទអរគុណបាទខ្ញុំបានមានតែប៉ុណ្្នឹងទេសូមជម្រាបលានេះគឺណាទឹកបងប្អូនអូអូស្លឹកអីនៅជូនលុយផងនេះអូជូនលុយអូប្រងណែមិនឲ្យលុយនិយាយបាទបាទនេះកុំឲ្យពោះបាទអរគុណបានណាបាទអាយុយឺនយូរទាំងអស់បាទអរគុណបាទទាំងអស់គ្នាតិចណាកូនណាបាទហើយបាទហើយអរគុណខ្មែរបងខ្មែរក៏ហងបងស្រីបានជួយអរគុណបងស្រីបានកំណងខ្ញុំបានសម្រេចហើយខ្ញុំមកជួយជួយជនទៅពុតបានបានសម្រេចចាហើយខ្ញុំសួរអ្នកម្ដាយរងថ្ងៃនឹងប្រកបមុខរបរអីដែរខ្ញុំបេះបន្លែបេះបន្លែណាអត់ឃើញផងណា
bay ngày môn màu lụa tên hai mươi a chung lệ tức đau khăn tập bay lắm mập hay ngay rồi thế cho con ông mập hay ngay đại dương ăn ban tập bay ban này nhầm ngay ban tàu như cô ban tàu lòng ăn bưng kì đấy khai kì đấy đó bà cần gì tịch tịch khai tàu lòng lư bà ở quân tràn và bà cho mẹ anh mẹ tên lụa xa này nhưng tục sát đã khởi tàu đã tá cuốn tàu cái nhà nụt nụt nhà cái ở kia tới tên lụa con cha tàu đã băng băng trên máu tàu lóng ở trên này bò vậy bà ở quân tràn bà miền là bản năng gì đấy mà đấy bản gì là bản năng thế bà ออกคนจราจรเรียบเลียสบายต้องออกเนี้ยบ้านป่าชอบยำถอดรูปมันมาปอกปีบ้าง